សួស្តីបងប្អូនជើញភាសានំបញ្ចុកទាំងអស់គ្នាបងអូនថ្ងៃនេះនំបញ្ចុកទៀតហើយខាន់យូរដែរហើយបងប្អូនអើយខាន់ហូបផាច់ជី2ខែខាន់ធ្វើនំបញ្ចុកហូប2ខែ3ខែផងមិនដឹងផងតែបើហូបទិញគេហូបញឹកដែរមួយទឹកម្ដងមួយទឹក2ដងបណ្ដែរធ្វើខ្លួនឯងខាន់តែ3ខែបងប្អូនឥឡូវធ្វើនំបញ្ចុកហូបទៀតហើយញ៉ាំបងប្អូនចេញហូបមួយខ្ញុំបន្លែមានដូចជាសណ្តែកគួរសណ្តែកគួរបងប្អូនឆ្ងល់ទេសណ្តែកគួរអីពើស្វាយយ៉ាងសណ្តែកគួរហ្នឹងសណ្តែកគួរចាស់បុរាណណាបងប្អូនក៏ពីខ្ញុំនៅអាយុ7 8ឆ្នាំដឹងហៅសណ្តែកអីហ៎បើសម្រាប់ស្រុកខ្ញុំហៅសណ្តែកឈើបងប្អូនពូសណ្តែកនេះវារឹងប៉ុន្តែវាស្រួយបងប្អូនវារឹងជាងសណ្តែកកង់ប៉ុន្តែវាស្រួយតើហៅថាសណ្តែកឈើពូវាលិនខ្លីតែពូសណ្តែកនេះតាំងពីខ្ញុំអាយុ5ឆ្នាំមកខ្ញុំធ្លាប់ឃើញម៉ែខ្ញុំក៏ដាំនៅតាមស្រុកស្រែនៅតាមចង្ការជាមួយស្រូវបងប្អូនជាពិសេសដាំជាមួយស្រូវចង្ការសណ្តែកនេះភាគច្រើនគេដាំជាមួយស្រូវចង្ការដល់ពេលខ្ញុំអាយុឡើងជិត50ហើយសណ្តែកនេះនៅតែមានទៀតពូហេតុអីបានថាមាននៅចង្ការខ្ញុំអត់មានទេប៉ុន្តែខ្ញុំតលេងនៅទួលដែនយួន2នាក់ប្តីទៅដល់ពេលហើយមិត្តភ័ក្តិប្តីខ្ញុំក៏មាននោះទៅយកមកតាំងពីទួលដែនយួននោះតលេងផ្ទះមិត្តភ័ក្តិប្តីខ្ញុំហ៎យកមកតាំងពីទួលដែនយួនអញ្ចឹងពូចសណ្តែកនេះនៅមានរហូតអញ្ចឹងបុរសរ៉នខីរ៉ននិងកញ្ញាកុសមៈម្ចាស់ស្ដែកឃើញស្ដែកឃើញម្ចាស់អញ្ចឹងលោកគ្រូរុនហើយនឹងបងកុសមៈមកអញ្ជើញហូបទាំងអស់គ្នាបងបើបានលឺខ្ញុំអត្ថាធិប្បាយហើយសមមកអញ្ជើញហូបទាំងអស់គ្នានេះស្ដែកគួរបងឯងអ្នកកំពុងដាក់រៀបចំហូបហ៎បងចំញ៉ាឲ្យតាមវិញយកបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបន្លែដូចជាពពាយដាំខ្លួនឯងទេបងប្អូនហើយនឹងតាយ៉ងចេកនេះគឺតាយ៉ងចេកខ្លួនឯងដែលពុះទៅអង្គរក្រៅថ្ងៃមុនកាច់បាន3 4ដែរបងប្អូនហើយសណ្តែកបណ្ដោះហើយតាសក់ហើយនឹងស្ពៃក្តោបបងប្អូនតែផ្ទះខ្ញុំចូលចិត្តតាសក់ធំបន្តិចដែរបងប្អូនពួកខ្ញុំចូលចិត្តអញ្ចឹងប៉ុន្តែតែពេលចាប់មិនដោយនេះហើយវាលើកទី1ដែលប្តីខ្ញុំចិត្តស្ពៃក្តោបបងប្អូនដែលគិតជួយចិត្តបន្លែស្ពៃក្តោបក៏រាំងធំដែរស្ពៃក្តោបហ្នឹងធំទូចអត់សំខាន់ទេសំខាន់ឲ្យតែគិតជួយចិត្តក៏ខ្ញុំអរគុណហើយពូធ្វើតែឯងរំបានច្រើនមុខហត់ដែរបងប្អូនអញ្ចឹងបានគិតជួយចិត្តមិនថាទូចមិនថាធំក៏ដោយឲ្យតែគិតជួយអញ្ចឹងលើកទី1ដែលប្តីខ្ញុំជួយចិត្តបន្លែនំបញ្ចុក30ឆ្នាំហើយបងប្អូន30ឆ្នាំហើយដែលបានប្តីមកជួយចិត្តបន្លែនំបញ្ចុកហ្នឹងឥឡូវលោកអើយញ៉ាំអត់អើយលោកអើយកុំឆ្លោះគ្នាឲ្យលោកគ្មានអ្នកណាហ៊ានចូលមើលទេបងអូនអធិស្ឋានផងបងអូនលោកប្រហែលទៅញឹកបងអូនអើយនឹងស្ងោស្ដាប់គាត់បងអូនខ្ញុំសឹកចាត់ចាញ់គាត់អធិស្ឋានបងអូននេះទឹកនំបញ្ចុកបងអូននេះឡមកឆ្នាំងធំបងអូនប៉ាន់តែដួសដាក់ឆ្នាំងទូចហ្នឹងកុំឲ្យច្រើនពេកខ្លាច់តាហូបអស់ខាងខ្ញុំអធិស្ឋានបងអូនហូបដល់ស្អែកអត់អស់ហើយពោះទឹកនំនេះឆ្នាំងធំបងអូនគិតមើលចៅខ្ញុំមើលថាតាហូបអស់ទេតែជាគិតធ្លាប់ឃើញមនុស្ស2នាក់ណាដែលហូបនំបញ្ចុកដល់ថ្នាក់ហ្នឹង3នាក់ណាដែលហូបដល់ថ្នាក់នេះ3គីឡូហ៎បងអូនចៅខ្ញុំក៏សួរទៅស៊ី2យប់2ថ្ងៃឃើញឆ្នាំងទឹកនំក៏ធំនំបញ្ចុកឲ្យច្រើនហើយដល់គ្នា3នាក់ដល់ថ្នាក់ចៅសួរហ្មងតាហូបអស់ហ៎តាហូបទៅអស់ហ្នឹងពោះតាគិតស្រកពោះតែ2ម៉ោងក៏ដាក់មួយចាន2ម៉ោងដាក់មួយចានត្រឹមដល់ល្ងាចអស់មុំហ្នឹងឯងបងអូនសម្រាប់2យប់2ថ្ងៃអត់ហូបបាយទេបញ្ចុកនេះម៉ារីអើយហ្នឹងរាយម៉ារីធុនវាហូបបានណាបើនំបញ្ចុកអញ្ចឹងហូបបានជាងបាយហ្នឹងបន្លែក៏ចេះច្រើនជាងជាមួយស្លតែចេះទេបងអូនដល់ពេលហូបនំបញ្ចុកចេះច្រើនមុខទៅនេះហើយសឹកបជាតាអស់តើមិនសិតដាក់ទៀងជែកបញ្ចុកសិតដាក់ទៅសក់ដាក់អីឲ្យគ្នាទៅឲ្យវារៀនស៊ីហើយរឹសអីពីប្រឡំចាប់វត្តចោលបងអូននេះហក់ផ្លាយហើយណាប៉ាន់កុំមើលសាច់អាយុ40សំខ្មាស់សាច់ដុំលង្កង់ហ្មងនេះសាច់ដុំលង្កង់បងអូនហក់ផ្លាយណាឡើយបងប្អូនណាមានពេញចិត្តពេញថ្លើមទលាក់លេខទលាក់ទីតាំងបងអូនទៅដល់ភ្លាមហ្មងញ៉ាំទៅស្រួយឲ្យមុនធ្វើអីក៏ធ្វើបានដែរនេះធ្វើបានគ្រប់យ៉ាងមិនថាការងារយប់មិនថាការងារថ្ងៃទេបងអូនពួកមនុស្សនេះខ្លាំងមែនទែនមើលតែសាច់ដុំដឹងហើយអាហ្នឹងបើអត់ប្រាប់អាយុថាតែអាយុ45តែហ្នឹងការពិតហក់ផ្លាយបងអូនចិត្តចូលចិត្តហើយវើយ8ហ៎
នឹងបងអូនអើយឆ្ងាញ់ណាស់តាខ្ញុំ អស់2ចានហើយបងអូនអើយបានហើយសង្ពោះ តទៅពេលឆ្អែតលេបលេងរួចលេងចង់ឲ្យថតបងអូនអើយតាខ្ញុំអញ្ចឹងខ្ញុំមើលនិយាយថាថតទូរស័ព្ទបងអូនអត់បានថតកាមេរ៉ាទេថតទូរស័ព្ទដល់ពេលអញ្ចឹងខ្ញុំដាក់ជើងខ្ញុំពិបាកពេកអញ្ចឹងខ្ញុំមើលថតឲ្យតាគិតភាសាមុនពីអ្នកចៅខ្ញុំមើលចាំក្រោយបងអូនព្រោះខ្ញុំក៏អត់ទាន់សូវឃ្លានដែរបងអូនអញ្ចឹងខ្ញុំឲ្យតាគិតភាសាមុនពោះគិតមានអាយុច្រើនហើយថ្ងៃប៉ុណ្ណេះគិតហេវហើយអញ្ចឹងខ្ញុំត្រូវការថតគិតបងអូន អត់បានបាយព្រឹកផងលញ័រសាច់ទៅត្រឺតហើយ ដឹងមិនទេបងប្អូនគិតតែបង្ហាត់សិស្សដែលគិតមិនទេគិតមិនហ៊ានចំណាយលុយ 4000 ហូបកាទៀវឬក៏ហូបបបរអញ្ចឹងហ៎អត់អីទេចុះនោះបើមានពេលហូបក៏ឲ្យទៅចុះហូបទៅដល់ម៉ោងចូលម៉ោងម៉ោងចូលម៉ោងអូនតែគោក្រាងមុនបេះដូងមកមួយក្រេនេះមានទាំងអ្នកផឹកទឹកផងនេះឥឡូវខ្ញុំផៃជាឈប់ថតហ្នឹងផៃជាលេងទឹកដូងមុននំបញ្ចុកហើយពួកឲ្យរងស្រេកទឹកល្អយផងបងអូនរងសល់មិនចុកទៀតហ៎ ប្រៃខ្ញុំថាខ្ញុំឡៃហូបទឹកដូងនំបញ្ចុកមិនសល់អត់សល់ទេបងអូនអើយមើលតា ហូបព្រឹកឡើងវាលៀងកលៀន មនុស្សតែគីឡូចូល75អត់សល់ទេ អស់មួយហើយអូន បើគីឡូ40ជាងអាចសល់នំបញ្ចុកប៉ុន្តែមនុស្សគីឡូ70ជាងដឹងហើយបងប្អូនល្មមហូបណា ៀបទៅ អត់សល់ទេ ដាក់អស់មួយទៅអត់សូវឃ្លានបាយ គីឡូហ្នឹងដូចទឹកភ្លៀងយ៉ាងរេដូចទឹកភ្លៀងយ៉ាងម្ដងស្រកម្ដងចុះបងអូនអើយខ្ញុំហ៎ ហើយ 70 65 70 65ឡើងទៅឡើងមកតែនឹងឯងគីឡូដោយសារតែហូបមិនចេះប្រយ័ត្នហ្នឹងឲ្យប្រយ័ត្នមិនកើតបើយើងស្លខ្លួនឯងអ្នកធ្វើម្ហូបខ្លួនឯងយើងមិនឃ្លានយើងអ្នកចង្អិនឲ្យគេហូបបើយើងអត់ចូលចង្ក្រានបើយើងអត់អាចថាត់បានទេព្រោះយើងអត់បានឃើញម្ហូបដែលយើងចង្អិននោះចឹងយើងចូលចង្ក្រានចង្អិនឲ្យគេបើយើងអត់ហូបវាចម្លែកពួកអីវាឃ្លានហ្មងឃើញម្ហូបស្រាប់យើងឃ្លានបើយើងអត់នៅចិត្តចង្ក្រានអត់ឃើញម្ហូបខ្ញុំអាចអត់បាយពេលល្ងាចបានតែបើខ្ញុំមើលចូលចង្អិនខ្លួនឯងខ្ញុំមិនអាចអត់បានទេបងអូនរៀបលាបងអូនសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារបងអូនបាយបាយ